នៅក្រោម comment ហ្នឹងមកតោះបងប្អូនចុច download នេះចុចប៉ុណ្ណឹងឃើញឃើញឃើញបើបងប្អូនចុចទៅឃើញមួយអញ្ចឹងណាអ្នកនរគ្នាចុចកន្លែងនេះកន្លែងខាងលើនេះឲ្យឃើញ download ទាំងអស់តោះមកបងប្អូនចុចមកកន្លែងនេះចុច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 កន្លែង general comment ចុចមកកន្លែងហ្នឹងគឺឃើញ game ទាំង4 5ដែលខ្ញុំ review មិញហ្នឹងគឺអ្នកនរគ្នាចុច download បានទាំងអស់មួយមួយមកខ្ញុំនឹងដាក់កប់ក្រោម comment ហ្នឹងអញ្ចឹងបងប្អូនដែលនាំគេយកទៅដាក់ក្រោម comment អញ្ចឹងដូចខ្ញុំទៅផុសក្នុង page ហើយឲ្យគេចូល download ដូចខ្ញុំអញ្ចឹងទៅបានន័យតែប៉ុណ្្នឹងទេហើយពេលយើង download ហើយអ្នកនរគ្នាចុះមួយ Facebook ក៏បានចុះមួយ email ក៏បានដែរអញ្ចឹងអរគុណមានតែប៉ុណ្្នឹងទេOK អញ្ចឹងមកដល់ game មួយនេះបាទ game មួយហ្នឹងគឺខ្ញុំសាកដកមកបានអត់អញ្ចឹងណាចូល PayPal របស់ខ្ញុំអញ្ចឹងយើងធ្វើការចុចទៅគ្រប់ដកអីអញ្ចឹងខ្ញុំចូល PayPal របស់ខ្ញុំសិនគឺថា game ហ្នឹងប្រភេទ game បរទេសថ្មីអញ្ចឹងខ្ញុំធ្វើការ game ហ្នឹងគឺតាំង7អ្នកគ្នាមិញថាបញ្ចប់ប៉ុន្តែខ្ញុំមើលទៅវាគ្រប់ដកអញ្ចឹងហើយខ្ញុំចុច withdraw ទៅបាទឥឡូវយើងដកចូល PayPal យើងមិនដឹងមិនទេប៉ុន្តែទិន្នន័យដែលគេ withdraw ទៅឃើញ0.3ហ្នឹងដូចជា withdraw 0.5សេនខ្ញុំមិនដឹងទេប៉ុន្តែឥឡូវបាន pay ទៅចំនួនប៉ុន្មានទេប៉ុន្តែដកចូល PayPal ដឹងប៉ុន្មាននាទីចូលទេអានេះប្រភេទ game បតទេប៉ុន្តែគេដាក់5អញ្ចឹងយើងសំនៅកន្លែងនេះ withdraw ឡើងពេជ្រច្រើនប៉ុន្តែការចុះឈ្មោះទាំងអស់ហ្នឹងគឺមានប៉ុន្មានអញ្ចឹងណាហើយ game មួយហ្នឹងឥឡូវយើងមើលសិននេះបាន fine 400ពេជ្រប៉ុន្តែយើងសំឡើងនេះកន្លែងហ្នឹងដូចជាបាន1.33ដុល្លារអញ្ចឹងគិតជាកាក់ខ្ញុំដឹងប៉ុន្មានទេប៉ុន្តែឥឡូវខ្ញុំដកអីចាំមើលចូល PayPal មើលបានប៉ុន្មានរៀលអីចឹងណាអញ្ចឹងអ្នកនរគ្នាអាច download ក្នុង comment បានអញ្ចឹង game ទាំង7ហ្នឹងគឺអ្នកនរគ្នាអាចដកបាន1 2 3 4 5 6 7បាទអត់តែ Free Fire ដកចេញសួស្តីបងប្អូនថ្ងៃហ្នឹងគឺយើងមកធ្លាតធ្វើវីដេអូតិចដោយសារឈឺជើងមកយើងអត់ធ្លាតធ្វើវីដេអូ promote គឺអត់មានលុយចាយទេពុកម៉ែបងប្អូនដោយសារតែយើងអត់មានចំណូលទេអញ្ចឹងយើងចំណូលយើងបានមកពីហ្គេមអញ្ចឹងបើយើងអត់ខំឥឡូវជើងហ្នឹងគឺឈឺអ្នកនរគ្នាចុកខ្តុកខ្តុកដើររួចទេហើយការងារក៏សុំច្បាប់គេឈប់ដែរហើយក្តៅល្ងាញាក់អញ្ចឹងអ្នក chat មកខ្ញុំអីគឺខ្ញុំអត់បានតបទេអ្នកនរគ្នាអារម្មណ៍អត់ភ្ញៀវអត់អត់នឹងទេហើយខ្ញុំមកមកឆ្លៀតធ្វើវីដេអូមកផ្លែទេអ្នកនរគ្នាហើយហ្គេមដែលខ្ញុំលេងហ្នឹងភាគច្រើនគឺដកលុយបានបាទខ្ញុំធ្វើវីដេអូនេះបានពីរកាតនេះអញ្ចឹងកន្លែងនេះគឺ1រៀលជាងខ្ញុំត្រូវដកលុយចេញអីចឹងណាហើយខ្ញុំតែងតែធ្វើវីដេអូប្រាប់បងប្អូននេះចំនួន3កាតកាច់បើកទៅប៉ះ20រៀលអញ្ចឹងទៅអូសតកៈបងប្អូន1រៀល50សេនឃើញអត់បើកអញ្ចឹងយើងបានលុយនេះបានឡើងដល់1រៀល99អញ្ចឹងខ្ញុំមិនសមអានេះមិនសមអាហ្នឹងហើយ pop up ប្រវត្តិយ៉ាងខ្ពស់តិចមកអញ្ចឹង10អញ្ចឹងយើងបើកបាន648ហើយខ្ញុំនឹងបញ្យល់ប្រាប់បងប្អូនបន្តិចបាទហ្គេមហ្នឹងគឺទី1កន្លែងនេះ5 10ដុល្លារដកបានហ្គេមហ្នឹង Bitmain ហ្នឹងអត់ចេះ spam អត់តាន់ spam ទេហ្គេមផ្សេង spam ស្អីកន្លែងផ្សេងគឺ spam ដកលុយដៃហ្នឹងហ្មងបាទហ្គេមនេះអត់ទេយើងរកបានគ្រប់ពេលណាយើងដកលុយពេលហ្នឹងអានេះក៏អត់អត់ spam ឲ្យលុយណែនាំអញ្ចឹងចាប់1ដុល្លារឡើងទៅយើងដកបានអញ្ចឹងខ្ញុំដាក់ email នោះវិញហើយដោយសារខ្ញុំតេស្តសារលបងដកលុយតាម Visa card វិញអត់បានទេអញ្ចឹងខ្ញុំមកដាក់ email PayPal ដែលខ្ញុំប្រើរាល់ថ្ងៃអញ្ចឹងមានអ្នកដកលុយចូល PayPal ខ្ញុំអ្នកនរគ្នាចូល PayPal ដូចជា5ដុល្លារខ្ញុំឃើញណាសុបសុបគាត់ដកលុយចូល5ដុល្លារមិនដឹងថាគាត់មកពីណាទេឥឡូវខ្ញុំដកលុយចូលទៀតអីបាទអញ្ចឹងអឺនេះខ្ញុំដក15ដុល្លារថ្ងៃមុននោះអឺភ្លេច exchange កាក់នេះចុះបងប្អូនមិញថាដកនេះដឹងអញ្ចឹងដកបាន Monster exchange កាក់នេះមិនខ្វះប្រហែលសេននេះអូខ្វះ22សេនក៏មិនដកបានភ្លេច exchange កាក់នេះចុះអញ្ចឹងបើអ្នកនរគ្នាមានលុយនៅកន្លែងនេះ exchange ចោលបានទេដោយសារនៅកន្លែងនេះអត់មានកាក់អឺយ៉ាងតិច2700អាអាថ្មិញហ្នឹងអ្នកគ្នាណាបានយើងអាច exchange កាក់នេះចុះបានហើយបងប្អូន download ក្រុម comment ទៅខ្ញុំ copy link នេះដាក់ក្រុម comment ឲ្យអ្នកគ្នា download ពេលអ្នកអស់គ្នា download ឲ្យបាន1ដុល្លារ OK អឺបន្ទាប់មកបងប្អូនលេងអីធម្មតាឡើងលុយតមកបងប្អូនចង់បានលុយច្រើនដូចខ្ញុំបងប្អូន copy កន្លែងហ្នឹងវិញផ្ញើឲ្យគេបង្កើតហើយធ្វើវីដេអូដាក់ក្រុម comment ទៅបង្ហាញគេ download ទៅអ្នកនរគ្នាគេលេងយើងបាន0.20សេនរកកាន់តែច្រើនយើងបានកាន់តែច្រើនរបស់ខ្ញុំនេះ2300នាក់ហើយចំណូលសរុបទាំងអស់ដែលដកបានហ្នឹងគឺ646ដុល្លារលេងហាក់ជា3ខែណាគ្នាយើងសំតិចតិចណាបងប្អូនយើងមិនអឺអីទាំងអស់ហើយកែមួយនេះក៏ល្អដែរពុកម៉ែបងប្អូនបាទខ្ញុំនឹងធ្វើ general ហ្មងហើយខ្ញុំធ្វើវីដេអូសម្រាប់បងប្អូនអាចធ្វើការដកលុយបានបាទ OK អញ្ចឹងកែមួយនេះអេមដូចគ្នាបាទអ្នកគ្នាអញ្ចឹងយើងដក10រៀលបាន20រៀលបាទដក10រៀលបាន20រៀលមានន័យថាយើង invite គេ control យើងដក10ប៉ុន្តែគេបំពេញ mission បាទចំនួនអានេះខ្ញុំបាន160នាក់ឯងបងប្អូនបាទ160នាក់ អញ្ចឹងធ្វើមិនបាន in 5នៅរយៈពេល5ថ្ងៃអញ្ចឹងគេ control ឲ្យខ្ញុំក្នុងរយៈពេល15ថ្ងៃធ្វើមិនឲ្យបាន invite 200នាក់ដែលគេលេង OK 200នាក់អញ្ចឹងលុយហ្នឹងគឺវាពិបាកในការ invite បន្តិចប៉ុន្តែលុយណែនាំនេះគឺយើងចាប់ពី10សេន20សេនឡើងទៅយើងដកចូលប្លុកនេះយើងចុចដកចូលមកខ្ញុំឃើញឈ្មោះហ្គេមហ្នឹងដែលដកចូលក្នុងហ្គេមខ្ញុំគឺឃើញ5ដុល្លារអ្នកគ្នាឃើញអ្នកតេស្តដកចូលពីម្សិលមិញឃើញតេស្តហ្គេមហ្នឹងដកលុយចូលរបស់ខ្ញុំ5ដុល្លារអីចឹងទៅហើយខ្ញុំអត់ដឹងថាពីណាគេទេហើយហ្គេមមួយនេះខ្ញុំនឹងប្រាប់បងប្អូនហ្គេមហ្នឹង spam ឬមិន spam ហើយខ្ញុំនឹងដាក់ link ឲ្យបងប្អូនអឺ download ទាំង4ទាំង5ហ្មងបាទខ្ញុំធ្វើធ្វើវីដេអូច្រើនណាអញ្ចឹងអានេះកន្លែងនេះដកដកលុយបានទេ spam អ្នកគ្នាមិនបាច់ខ្វល់ទេហើយកន្លែងកន្លែងនេះបានដកលុយបានបងប្អូននេះយើងណែនាំមកយើងចុច withdraw មកហើយយើងដូរ PayPal សិនបងប្អូនបាទ PayPal យើងហ្នឹងតែអញ្ចឹងយើងដកលុយខុស PayPal បងប្អូនបាទនេះ PayPal របស់យើងអញ្ចឹងយើងវាយ PayPal យើងឈ្មោះត្រូវមកដកលុយបាទចំឈ្មោះរបស់យើង email ហើយនឹងឈ្មោះរបស់យើងហើយចុច withdraw មកអញ្ចឹងតិចចូលហើយហើយហ្គេមមួយនេះគឺកន្លែងនេះឡើងរាប់ពាន់ហ្នឹងនេះកន្លែងនេះដកលុយបានទេអ្នកគ្នាហើយបាន10ដុល្លារដកលុយបានអញ្ចឹងកន្លែងនេះបានយើងដកលុយបានបងប្អូនណាហើយហើយកន្លែងនេះយើងដោះកូដដោះកូដអាកាសហ្នឹងហត់ឡើងលើបានយើងដកលុយបានអញ្ចឹងបងប្អូនលុយហ្នឹងគឺ spam កន្លែងនេះដកលុយបានទេដកលុយបានតែកន្លែងនេះទេដើម្បីដកលុយបានបងប្អូនគ្រាន់តែធ្វើការ invite បានឯងលេងឲ្យ copy link ឲ្យគេ download អញ្ចឹង download ម្នាក់អ្នកគ្នានេះបាន mission 2000 mission អញ្ចឹងយើងសំទៅកន្លែងនេះឡើង1ដុល្លារយើងដកបានកន្លែងនេះដកបាននេះបញ្ជាក់ហើយណាហ្គេមហ្នឹង spam នៅកន្លែងហ្នឹងព្រោះខ្ញុំអ្នកធ្វើវីដេអូខ្ញុំប្រាប់ឲ្យបងប្អូនដឹងអឺហ្គេមមួយនេះក៏អញ្ចឹងដែរចង់ spam ដូចគ្នាអញ្ចឹងផប់វ៉ាជួនណាវាអត់ដូចមានមែនទេអញ្ចឹងកន្លែងហ្គេមកន្លែងនេះគឺយើងដកទៅ spam ដូចគ្នាយើងពេញ mission វាដល់កំពូលលើខ្ញុំដក20ឃើញខ្ញុំបានលេងវីដេអូហ្នឹងអញ្ចឹងកន្លែងនេះដកលុយបានយើងណែនាំដូចគ្នាយើងណែនាំចុច copy នៅកន្លែងនេះអឺយើង copy នៅកន្លែងនេះ copy នៅកន្លែងហ្នឹងគឺអ្នកនរគ្នាទទួលបាន20សេនដូចគ្នាជិះខ្ញុំតំណែនាំបាន495នាក់លុយសរុបទាំងអស់ហ្មងខ្ញុំឆែកឲ្យបងប្អូនមើលសិនបើយើងឆែកឲ្យបងទៅបាន74ដុល្លារឃើញអត់បន្ទាប់មកខ្ញុំមកធ្វើការដកលុយហ្គេមរត់នេះម្ដងបងប្អូនបាទគឺយើងដកទាំងអស់បងប្អូនអញ្ចឹងអ្នកនរគ្នាចាំខ្ញុំប្រាប់បងប្អូនរបៀបលេងយក download យកនៅខាងក្រោមណាហ្គេមមួយនេះ spam នៅកន្លែងនេះដូចគ្នាដកលុយចេញទេយើងខ្វែងវាចោលបាទមានន័យថារលុយបាននៅកន្លែងហ្នឹងដកលុយចេញទេវាពេញ mission អត់ត្រូវអ្វីដែលរលុយបានដកលុយបានទី1គឺកដោគុណជ្រូកនេះយើងវាយយើងកុំដាក់លុយច្រើនដាក់ទៅ2រៀលអីទៅបើឡើងច្រើនពេកគេឲ្យដំទៅឡើងទៅមុខទៀតលុបលុយចោលពេញសារថ្មីហើយនៅកន្លែងនេះយើងដកលុយបានយើងចុច withdraw ទៅគឺយើងដូរនេះសិនបងប្អូនអញ្ចឹងចាប់ពី10សេនឡើងទៅបកលុយបានដូចគ្នាអញ្ចឹងខ្ញុំពេញសិនចាប់ពី10សេនឡើងទៅគឺយើងដកលុយបាន OK អញ្ចឹងគឺយើងចាប់ពី10សេនឥឡូវនេះគឺរបៀបដកលុយអ្នកគ្នាមិនសួរទេហ្នឹងហើយគឺជារបៀបដកលុយខ្ញុំរាល់ថ្ងៃយូដែលមានលុយដកនេះ PayPal ហើយនឹងឈ្មោះឲ្យចុច withdraw មកយើងដកអញ្ចឹងចាប់ពី10សេនឡើងទៅគឺយើងអាចដកបានហ្គេមមួយនឹងហ្គេមហត់ហ្នឹងសួរថាលុយហ្នឹងបានមកពីណានេះលុយហ្នឹងបានមកការ invite ចុចកន្លែងនេះ copy ដាក់ក្រោម comment ឲ្យអ្នកគ្នា download ខ្ញុំបានមកពីហ្នឹងហើយអ្នកគ្នា copy ពេលបង្កើតឲ្យ download ហ្នឹង20អឺ0.20សេនអញ្ចឹងដកលុយមិញចូលហើយនេះឃើញញ៉ាសារមិញមកខ្ញុំអីទៅ20សេនមិញបាទដូចជាឃើញ20សេនលោតចូលបងប្អូនឃើញលោតចូលបងប្អូន20សេនឥឡូវខ្ញុំវាយអឺអ៊ីម៉ែលចូលមើលសិនបងប្អូនដូចជាឃើញ20សេនលោតចូលណាចឹងអ្នកនរគ្នាខ្ញុំនឹងទីទៀតខ្ញុំប្រាប់នេះនេះនេះលោតចូលមិញបងប្អូននេះ20សេនមិញលោតចូលទីងទីងទីងនេះដកមុននឹងតិច20សេនអញ្ចឹងយើងចូលមើលនៅនោះមានអ្នកដកលុយចូល PayPal ខ្ញុំទៀតអញ្ចឹងណាអត់ដឹងថាពីណាគេទេដកចូល5រៀល OK តោះឥឡូវនេះខ្ញុំដាក់អឺនេះមើលសិនបងប្អូននេះ OK ឥឡូវមើលដកចូល20សេននេះនេះនេះពីម្សិលមិញឃើញគេដកលុយហ្គេមមួយណានេះដកចូលរបស់ខ្ញុំនេះឈ្មោះហ្គេមមួយនេះដកលុយចូល5ដុល្លារអ្នកគ្នាខ្ញុំមិនដឹងថាពីណាគេទេដកចូល5រៀលនេះនេះនេះហើយហ្គេមហ្នឹងគឺដូចជាឈ្មោះហ្គេមនេះដែរខ្ញុំដកតែ14សេនទេអូតាមពិតហ្គេមយើងដកខ្លួនឯងឯងស្រួលនេះដក5រៀលពីហ្គេមនេះអូនឹកឃើញហ៎បងប្អូនប្រហែលជាអត់មានដកអ្នកដកលុយចូលនេះដូចជាខ្ញុំដកខ្លួនឯងស្រួលមើលសិនខ្ញុំពេញ mission ដកលុយអឺ ចូលទៅមើលប្រភេទហ្គេមហ្នឹងមែនបាទហ្គេមមួយហ្នឹងឃើញ5ដុល្លារប្លែកប្រហែលជាខ្ញុំដកចេញពីហ្គេមមួយហ្នឹងអូនេះ withdraw 5រៀលជួលអូត្រូវហើយត្រូវហើយខ្ញុំឆ្ងល់ឲ្យលុយហ្នឹងបានមកពីណាអីចឹងណា pay out អញ្ចឹងប្រហែលជាលុយដែលខ្ញុំដកហ្នឹងគឺខ្ញុំបានដក5រៀលចូលប្រហែលជាអូប្រហែលជាហ្នឹងហើយឥឡូវខ្ញុំឆែកទិន្នន័យដែលខ្ញុំដកលុយចេញទៅOK ហ្គេមមួយហ្នឹងប្រហែលជាខ្ញុំដកលុយចេញឥឡូវខ្ញុំទៅឆែកទិន្នន័យ pay out កន្លែងហ្នឹងអត់ដឹងថាឆែកលុយកន្លែងណាគឺចំនួនលុយដែលយើងដកសោះតាមពិតអត់មានអ្នកដកច្រឡំខ្ញុំឆ្ងល់តាមពិតខ្ញុំដកខ្លួនឯងសោះបានណាគេគេសុកសុកគេមិនដកលុយចូល PayPal អញ្ចឹងវាមិនដែលបាទនេះអញ្ចឹងគឺខ្ញុំប្រហែលជា withdraw ទៅដកចូលខ្លួនឯងអញ្ចឹងណាតែពិតពីម្សិលមិញខ្ញុំចុចដកកន្លែងនេះមួយហើយបន្ទាប់មកខ្ញុំចុចដកនៅកន្លែងនេះមួយដែរ withdraw ហើយជា12សេនចាប់ពី10សេនឡើងទៅដកបានហ្គេមមួយហ្នឹងណាOK អញ្ចឹងខ្ញុំរកឆែកទិន្នន័យនៅកន្លែង home OK ខ្ញុំឆែកទិន្នន័យដែលអឺប្រណិប័តការដែលខ្ញុំបានដកណាអត់ឃើញអត់ដឹងថាប្រហែលជាគាត់មានចុះឈ្មោះOK អត់អត់អត់ឃើញ OK អត់ឃើញអត់ឃើញទិន្នន័យប៉ុន្តែដឹងថាដកអញ្ចឹងមានន័យថាខ្ញុំដកចេញពីហ្គេមហ្នឹងពេញ mission វាគ្រប់អីចឹងណាអញ្ចឹងខ្ញុំដក5 10ដុល្លារបើជាបានសុកសុកវាលោតចូលឲ្យអញ្ចឹងណាអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងទេហើយរបៀប download ខ្ញុំប្រាប់បងប្អូនខ្ញុំនឹងដាក់ link ហ្នឹងទាំងអស់ឲ្យបងប្អូន download មួយមួយ OK អញ្ចឹងខ្ញុំវាយវីដេអូអញ្ចឹងឧទាហរណ៍ថាអ្នកនរគ្នាកំពុងតែទស្សនាវីដេអូរបស់ខ្ញុំអញ្ចឹង OK អញ្ចឹងឥឡូវឈឺជើងបងប្អូនអើយវេទនាណាស់ហើយមកធ្វើវីដេអូទាំងឈឺជើងបងប្អូននេះនេះអញ្ចឹងបងប្អូនចុចនៅក្រោម comment ហ្នឹងមកតោះបងប្អូនចុច download នេះចុចប៉ុណ្ណឹងឃើញឃើញឃើញបើបងប្អូនចុចទៅឃើញមួយអញ្ចឹងណាអ្នកនរគ្នាចុចកន្លែងនេះកន្លែងខាងលើនេះឲ្យឃើញ download ទាំងអស់តោះមកបងប្អូនចុចមកកន្លែងនេះចុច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 កន្លែង general comment ចុចមកកន្លែងហ្នឹងគឺឃើញ game ទាំង4 5ដែលខ្ញុំ review មិញហ្នឹងគឺអ្នកនរគ្នាចុច download បានទាំងអស់មួយមួយមកខ្ញុំនឹងដាក់ក្នុង comment ហ្នឹងអញ្ចឹងបងប្អូនដែលនាំគេយកទៅដាក់ក្នុង comment អញ្ចឹងដូចខ្ញុំទៅផុសក្នុង page ហើយឲ្យគេចូល download ដូចខ្ញុំអញ្ចឹងទៅបានន័យតែប៉ុណ្្នឹងទេហើយពេលយើង download ហើយអ្នកនរគ្នាចុះមួយ Facebook ក៏បានចុះមួយ email ក៏បានដែរអញ្ចឹងអរគុណមានតែប៉ុណ្្នឹងទេ។